ូនស្រីអ្នកនេសាទជួននៅម្ចាស់សំណពក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់ផងដែរចា៎គាត់អោភូមិបាក់ព្រីនេះពេលសូរិយារៀបលិចរលកព្រែកព្រែករំលេចពណ៌ព្រំអីយ៉ា